ចាសសូមជម្រាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនៅពេលនេះនឹងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរយៈពេល 1 ម៉ោងសម្រាប់ថ្ងៃពុធទី 21 ខែមិថុនាឆ្នាំ 2017ដែលផ្សាយចេញពីវិទ្យុ VAYO FM 105.5 រាជធានីភ្នំពេញផ្សាយបន្តទៅ102.5 ខេត្តព្រះសីហនុនិងប៉ែ 88 FM ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងខ្ញុំក៏សូមជម្រាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ដែលកំពុងតាមដានស្ដាប់ត
ខ្ញុំសូមជម្រាបជូនព័ត៌មានជាតិនិងអន្តរជាតិសំខាន់ៗរួមនឹងព្រឹត្តិការណ៍ជាច្រើនទៀតជាដំបូងមកនឹងជូនព័ត៌មានពិសេសនាងខ្ញុំដែរជាអ្នកដឹកនាំកម្មវិធីផ្សាយក៏សូមជម្រាបជូនពីមេត្តាការនៃព័ត៌មានជាមុនសិន លោកសំរងស៊ីលើកឡើងថាមេតបគណៈបកប្រជាជននិងមិនស្ដាប់អ្នកណាបញ្ជាឲ្យធ្វើសង្គ្រាមទេបបោសម័យពពតត្រូវបានបង្ហាញឲ្យក្មេងជំនាន់ក្រោយបានស្គាល់អភិបាលខេត្តនឹងស្រុកដែលចាញ់ឆ្នោតអាចនឹងត្រូវដកតំណែងនិស្សិតជនជាតិអាមេរិកម្នាក់ទើបដោះលែងពីក្រេខាងជើងបានស្លាប់ ព័ត៌មានរហ័ស ច្បាស់លាស់ មាននៅក្នុងវិទ្យុ ខ្មែរ អន្តរជាតិ VAYO FM ព័ត៌មានជាតិ ព័ត៌មានជាតិជាដំណឹងនេះគឺលោកសំរងស៊ីថាមេតបគណៈបកប្រជាជននឹងមិនស្ដាប់អ្នកណាបញ្ជាឲ្យធ្វើសង្គ្រាមទេមេតបគណៈបកប្រជាជនគាត់មកសិបប្រាប់យើងថាគេនឹងគោរពឆន្ទៈប្រជារាស្ត្រអ្នកណាបញ្ជាឲ្យគេធ្វើសង្គ្រាមគេអត់ស្ដាប់បញ្ជាបែបនោះទេគឺគេគ្រប់គ្រងឆន្ទៈប្រជារាស្ត្រដូច្នេះបងប្អូនកុំខ្លាចនេះជាអ្វីដែលលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិបានលើកឡើងនៅក្នុងកិច្ចប្រជុំគណៈបកន
đăng thang năng trang cả nạp bạc trang chỉ bằng to xong sạp ca lực lạc bộ lục xong răng xí bằng thầm cả lời khuya của bọn ổn quan hệ miên tui khuya của bộ thang kê lăng tha đi kê lăng tui trang nha dân kịp triêm triêm khá luôn kịp đó quan hệ miên ao dơ kết tập cho ta xong răng xí mang bằng năng quan hệ miên ấy cũng nam mò thang kê với chết tập bạc để sát thầm mê tên thầm mê tên cái dương viên phong tăng quân quán khơi thao ớ bộ phúc quan hệ miên tui tê trong thang cả nạp bạc dì chân bắt đầu ao dương trăng hơi mê to cả nạp bạc dì chân tầm mặc sấp hẹp nhớ thà kê nâng vừa rút chăn đẹp ở trên đẹp nạn na bằng chia ao kê thôi sầm kriêm kê ọt sắc bằng chia ba nâng đê cứ kê con rõ chăn đẹp ở trên đẹp rồi xe bà con cũng khai nạn na đàn bọc khóc ao kê khai khuôn ao kê nơi sạc riêng mình hiên để chê chắc kê đã cục nhà nước có áp ra cho bà con áp miên tổng nứt admin pranya yang mau pra admin apa ok cuci ok selang ok tukcet minta kemudian semelot tuh sakit anak bapak menjaga anak bapak menjaga bapak. គូបញ្ជាក់ថាការពីថ្ងៃទី16ខែមិថុនាតាមរយៈទំព័រ Facebook របស់ខ្លួនលោកសំរងស៊ីបានបញ្ចេញព័ត៌មានមួយទាក់ទងទៅនឹងបទបញ្ជាសម្ងាត់ដែលលោកសំរងស៊ីបញ្ជាក់ថាជាបទបញ្ជារបស់លោកហ៊ុនសែនសរសេរទៅកាន់មេបញ្ជាការកងកម្លាំងប្រដាប់អាវុធសម្រាប់អនុវត្តលើរុករក បាទតាមលោកសំរងស៊ីបាត់បញ្ជានោះបង្ហាញឲ្យឃើញថាលោកហ៊ុនសែនរៀបចំបង្កសង្គ្រាមនិងសម្លាប់ប្រជាពលរដ្ឋពេលលោកវើត្រឡប់មកកម្ពុជាវិញហើយលោកសំរងស៊ីចាត់ទុកថានេះក៏ជានេះក៏ជាលេសមួយទៀតដើម្បីរំលឹកគណៈបកសង្គ្រោះជាតិផងដែរប៉ុន្តែថ្ងៃប៉ុន្មានថ្ងៃមកទៀតលោកសំរងស៊ីក៏បានបញ្ចេញព័ត៌មានមួយអំពីការស្ទង់មតិជាសម្ងាត់ដែលបង្ហាញថាប្រជាប្រិយភាពរបស់លោកនៅលោកកឹមសុខាឈ្នះលោកនាយករដ្
ថ្នាក់ដឹកនាំជាន់ខ្ពស់រដ្ឋាភិបាលមួយរូបទម្លាយថាអភិបាលខេត្តខណ្ឌដែលចាញ់ឆ្នោតអាចនឹងត្រូវដកតំណែងព្រោះពួកគេធ្វើឲ្យមន្ត្រីនិងប្រជាពលរដ្ឋមិនពេញចិត្តការលើកឡើងបែបនេះស្របពេលដែលអភិបាលរាជធានីនិងខេត្តចំនួន 4 ត្រូវបានរដ្ឋាភិបាលសម្រេចផ្លាស់ប្តូរចេញកាលពីសប្តាហ៍មុនជុំវិញរឿងនេះមានមជ្ឈដ្ឋានមួយចំនួនសង្ស័យថាការផ្លាស់ប្តូរចៅហ្វាយខេត្តរាជធានីទាំងនោះអាចជាប់ពាក់ព័ន
ในคณะกรรมาธิการกฎหมายคณะปะประชาชนกัมพูชาบานประเมินท่าอภิบาลขัดขันได้จันสมฤทธิ์ชนะอาจหนึ่งเตยโดจังปีดำเนิน
ការថ្លែងបែបនេះដោយលោកអះអាងថាក្រោយការបោះឆ្នោតរួចមានការលេចឮពាក្យជាច្រើនចេញពីខេត្តនិងឃុំសង្កាត់ដែលចាញ់ឆ្នោតថាមានប្រជាពលរដ្ឋមិនបោះឆ្នោតឲ្យគណៈបកប្រជាជនដោយសារពួកគេស្អប់ចៅហ្វាយខេត្តឬខណ្ឌនោះ ប្រសាររបស់មន្ត្រីជាន់ខ្ពស់រូបនេះត្រូវបានស្ថាប័នសាព័ត៌មានដែលស្និទ្ធខ្លាំងនឹងរដ្ឋាភិបាលបន្តដកស្រង់ថានៅខេត្តដែលចាញ់ឆ្នោតអភិបាលខេត្តខ្លះជួនកាលធំជាងអនុប្រធានទី1ប្រសិទ្ធិធំជាងប្រធានរដ្ឋសភាទៅទៀតហើយបច្ចុប្បន្នលេចឮនៅរឿងអាក្រក់ជាច្រើនសូម្បីមន្ត្រីជាមួយគ្នាក៏ស្អប់ដែរដោយសារតែឫកពីចរងេងចរងាំងស្ដីបន្ទោសមិនមើលមុខមើលក្រោយលោកនាយពេលណាសង្កត់ធ្ងន់ថាចៅហ្វាយខេត្តខ
bún, trở bàn ở rạch hạ bị bán xâm rạch phát bà đồ chân cao bị sắp đà mụn. Tôi chưa dừng ná, lúc này bị ná xong mình thưa cả thả thị bài bần thám, bị ở với đến lúc bàn lướt lan khẳng lớn đi lại. Lúc bàn bình chạy bà vật sự với dô cả bị lửa nghệ thằng ngày chân mà xa mình thả, lúc thả bàn xa bót, chỉ mùi bà thiên bà sập hì hào thả mình thưa cả chói chóng, chỉ mùi xa bàn xa bò đầm mì nà tiếng ọ. តាក់ទងទៅនឹងការផ្លាស់ប្ដូរអភិបាលខេត្តថ្មីនេះបើតាមព្រះរាជក្រឹត្យដោយលេចពីគ្នាប៉ុន្តែចុះថ្ងៃទី15ខែមិថុនានេះគ្នាបានត្រាស់បង្គាប់តែងតាំងអភិបាលរងរាជធានីភ្នំពេញលោកខួនស្រេងទៅជាអភិបាលរាជធានីភ្នំពេញអតីតអភិបាលខណ្ឌដូនពេញលោកគូចម្រើនទៅជាអភិបាលខេត្តកំពង់ចាមអភិបាលរងខេត្តត្បូងឃ្មុំលោកលីលែងទៅជាអភិបាលខេត្តត្បូងឃ្មុំទៅតាមសំណើរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែន ອຍ່າງນັ້ນກໍໂດຍເຈົ້ານະក្នុងព្រះរាជក្រឹត្យມັນបានបញ្ជាក់ពីមូលហេតុនៃការផ្លាស់ប្ដូរអភិបាលរាជធានីខេត្តថ្មីទាំងនោះឡើយប៉ុន្តែបើតាមអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផាន់ឲ្យដឹងថាការរៀបចំថ្នាក់ដឹកនាំរាជធានីខេត្តថ្មីជាការងាររដ្ឋបាលសាស្ត្រដែលត្រូវមើលពីអាណត្តិរបស់មន្ត្រីដែលចូលនិវត្តន៍ហើយក៏ជាការសម្រេចចិត្តរបស់នាយករដ្ឋមន្ត្រីមិនពាក់ព័ន្ធនឹងរឿងយោបាយឡើយ បាទហើយដោយកន្លែងថ្មីនេះគឺបន្តការងារបន្តទៀតហើយចាំហើយការជួយនឹងទៅជំរុញជួយបាយការជួយក្នុងការពង្រឹងបន្ថែមទៀតនិងសេវាកម្មបោះសារនិងប្រសិទ្ធភាពការងារប៉ុន្តែលោកផៃសិផាន់ក៏មិនបដិសេធនោះទេចំពោះការលើកឡើងរបស់លោកណៃពេណាពីប្រសិទ្ធភាពការងាររបស់មន្ត្រីដែលត្រូវផ្លាស់ប្តូរនោះដោយសារតែការពង្រឹងការផ្តល់សេវាកម្មរបស់មន្ត្រីគឺជាគោលនយោបាយរបស់រដ្ឋាភិបាល ដែលលោកច័ន្ទវិបុលអ្នកខ្លំមើលអភិបាលកិច្ចសង្កេតឃើញថាជាទូទៅការផ្លាស់ប្តូរដំណែងនេះមានគោលដៅពីរគឺដើម្បីពង្រីកចំណេះដឹងដល់មន្ត្រីផ្លាស់ប្តូរបទពិសោធន៍និងជៀសវាងការចាប់ប្រកាន់ពីការក្រាញ់អំណាចមួយវិញទៀតគឺដើម្បីលើកកម្ពស់ការគ្រប់គ្រងឲ្យមានប្រសិទ្ធភាពលោកលើកឡើងថាបើមើលពីចរិតលក្ខណៈនយោបាយការដកដូរថ្នាក់ដឹកនាំរាជធានីខេត្តថ្មីក៏អាចបណ្តាលមកពីលទ្ធផលបោះឆ្នោតផងដែរ បាទតែបើសិនជាយើងមើលទៅលើការបោះឆ្នោតនឹងក៏វាអាចបង្ហាញពីអំពីចរិតលក្ខណៈអញ្ចឹងដែរអ្នកខ្លំមើលអភិបាលកិច្ចរួមនេះបន្តថាបើសិនរដ្ឋាភិបាលមានចេតនាតែងតាំងមន្ត្រីថ្មីដើម្បីស្ដារប្រជាប្រិយភាពមកវិញនោះហាក់គ្មានឥទ្ធិពលនៅពេលនេះឡើយតែផ្ទុយទៅវិញលោកយល់ថាការផ្លាស់ប្តូរដំណែងនោះអាចធ្វើឡើងក្នុងគោលបំណងផ្ដល់ផលប្រយោជន៍ដល់ស្ថាប័នណាមួយច្រើនជាងព្រោះថាការផ្លាស់ប្តូរមន្ត្រីកន្លង
លោកលុនលឹមថៃលោកប្រាច័ន្ទនិងលោកប៊ុនលឺត្រូវបានតែងតាំងជាទីប្រឹក្សារាជរដ្ឋាភិបាលដែលមានឋានៈស្មើនឹងរដ្ឋមន្ត្រីនេះបើយោងតាមព្រះរាជក្រឹត្យ សូមបញ្ជាក់ថាគណៈដែលរដ្ឋាភិបាលបានផ្លាស់ប្តូរអភិបាលរាជធានីខេត្តថ្មីចំនួន 4 ត្រូវបានគេសង្កេតឃើញថាក្នុងចំណោមនោះមានរាជធានីខេត្តចំនួន 2ដែលគណៈបកកណ្ដាលអំណាចបានចាញ់ឆ្នោតក្នុងការបោះឆ្នោតឃុំសង្កាត់កាលពីពេលថ្មីៗនេះបាទតាមរដ្ឋផលបោះឆ្នោតបណ្ដោះអាសន្ននៃការបោះឆ្នោតឃុំសង្កាត់អាណត្តិទី 4បានបង្ហាញថាគណៈបកប្រជាជនកម្ពុជាបានចាញ់បងសម្លេងឆ្នោតគណៈបកសង្គ្រោះជាតិនៅរាជធានីភ្នំពេញខ
mình chấm non cõi bàn sọ mà cha hàng lục bò bò, sao mai bò bò tha lục bông cát, muốn đặt bằng hàng bò bò ní, pro chong ở mình chấm non cõi bàn sọ bàn khơi chết đại tài bàn đầu, cõi bàn yếu prạ tết chôn, mình pi bò bò ní hai lục lướt chun nơ bò bò kêu, rư bò bò phe ở tết chôn nhầm, rica bò đầm mình chun đòi cung ột đầm, lục tuấn tam mà cha hàng đặt than lục bò bò, sao mai bò bò tha với sự vui vui thế. Các thầm rách chất đạp sắp xay thà mình lụa bọc bò để mình chung mô thà bọc bò sợ mai bột bò ní. Cứ chong rùm lực, nhờ như ả rõm khám mênh chung nón khói, ở quạt bàn sqoal, bàn khớn, ở quấy chia bọc bò để kê nhắm nợ khung sợ mai bột bò nút chạy xa đành. Lúc này tin prap bì bà vọt này kà có cá chung mô bọc bò này thà, bọn tò bì bàn nhằm bọc bò để chung ân đại bà bồn quạt chánh, quạt còn nức kết đo bọc bò để thlọp nhằm khung sợ mai bột bột, hỏi có kết thà đã chung mô lúc bên chia ông pi ca lúa bò bò đại miền chúa bò bò sao mai bột bột này thế bò bò mai bột bột là cái để tiêu diệt chung là cắt chôn chém trong nơi bò bò mai bột bột mà hàng quạt hàng ấy cứ chỉ bò bò mai bột bột cứ ban bò bò xó đặt phải cọp trên khó hai năng tự riêng một khâu hai năng vài khâu phải cọp chung còn là cật mờ đó bóng và nó tí tí ban trong nơi bò bò sao mai phải chỉ bò nhồi cật hô và cật hô tới ban đang cật hàng ấy chỉ bò sao mai phải chỉ bò được hàng phần mai phần mai hai chục người đi thôi trên thì thôi mà chưa tập sản lúc bần to thế bò bò đại lộ lộ ní vị đôi chia bò bò kướng rứ bò bò phe anh chẳng đài nẹt đai mộng nhém phía tràn chỉ dụ bộ chân đại quạt tròn đắng tròn squall thế bò bò sao mai pol pot ví dạng mệt cái pì vô cầm rú bò bò sao mai pol pot mọc sập sải lục tuần tám có bán prà prà sầm liềm bằng pẹt chốt khmer bằng cò cầm má nâng pẹt mũi sắc thau đầm bay bầm rái sẹo vác nong hai rồi bóc luôn phòng đài cái nhà chân ca mình đi rót, tại thị trấn nằm bông mình nẹt ở bờ hàng bập thẻ, đôi sáng luôn chọn đắng chọn squall, bò bò để kê nhám được không sợ mày nung, tự mình đi rót xâm rách từ nhám tay mà đòn, cái nhà thẻ nằm bông mình ở rắm phải nhập ảo, bồ thẻ bò bò để mình tại tức, nâng cọp bài bị bậy đống, nâng ba cua bậy đống nú, nhám mạch nâng cất, mình đi rót mình to thẻ, cào bị bán khơi bò để kê nhám được không sợ mày bồi bớt, mình cà bập bằng hang bị mạch hàng. Nâng bán xua nôm bánh chạy bị cửa xa luôn nơi theo bản thảm. Cả nhà bán nâng căn để chấp bác ông Pi rồi biếp xoay rộng à hai nhắm nơi xa máy cả nụ. Mà phê mì thân á chân nằm mùi bọn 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 rơi chân sắp rằm Pi đó mà phê mì thân á chân nằm Pi bọn đập rằm Pi ní. Thì việc chông chăm đầm ná chú tập đua rùm lùm rồi bọn lại phù xa bộ bọn mình dạp bê xa sắp chân nằm hỏi. Nâng không thì việc đại kênh áp bạc bà chí chân Campuchia ở đầm lại chia bà đất xa ní. Lúc hôn xa anh bà bằng hò tăng video nâng khlâm xa bằng dô dàng lùm ất. Pi đầm ná to xu rồi bọn lúc đầm bê chiên tập đua rùm lùm rồi bọn tại nạn dụng bài nạn bị phía dụng bài ná, chúng tôi tìm việc chọn chám đồng ná chú tớ bắt đầu rùm lùm rồi bỏ bộ bọt. Chà bà đây mình đã sạp chí tìm trái dân ứng vơ mà lùm ớt bỏ đồng mến nếu không nửa tì hạt ca xâm khánh, đã điếp chăm chôn đại ôn sọc là nếp bê bần tích tiện nì. Còn mình trái ọp rùm chùm rừng ở dụng chôn sắc xa chùm nín ca xa căn nâng bà chạy bì chìm. Còn chùm nóm cầm lăng bộ lục cam sổ bà mán chiêng bà bây chạch bây liền nhé. Campuchia nơi mình bán cho loại tốt từ những tiếp xa càng nghĩ chạy đánh lưu trầm niềm vị trí xa vì sự phạm cầm và chạy kết tế nâng cách sạc cầm này loại tỷ. Mới khơi dàng đi hai bán chỉ rõ mình trái cực xuống ọp rung dù vị trí nâng kê la lục hóng chú nà rốn bán trầm rơi ở dù vị trí Campuchia sắc xa trầm niềm cách sạc cầm nâng bà chạy vị trí này làng vịnh. Rì kà bà đồng minh chú đòi khát sử thị. Rốt mình trái cơ xuống ọp rung dù vị trí nâng kê la lục hóng chú nà rốn bán chùm rung ao dù vị trí Campuchia sắc xa chùm niên cả sẽ cắm nâng bà chạy cả vị trí sau phê đại tiếp xa cả nghĩa nơi Campuchia lưu vị xây ní công phong khoa khát tầm rời ca thôn thiên mà nú để chúi đo ca áp hi vọt sẽ được cách nâng sân cung nơi Campuchia cả chùm rung bạp ní thơ lăng nơi khăn ông sẽ khá sẽ lá bị cổ dự bó lưu sẽ cả đây priêng cam vị thi sạc xa thân áp bạc nhà bạc rông nâng bạc nhà bát rõ bó vật chia than và cháy cả vị chia cầm phong sử nếu bắt ngay tìm mà phây mỹ thông nà nỉ lục hồng chuôn nà rôn bình chạy tha bảo tế Campuchia cầm phong khoa cầm lăng bồ lạc cam lưu vị xây cả sẽ cắm đâm bây cho loài tốp nâng đầm rời ca ca nghe khăn ông sọc lưu mốc chùm niên phân này vật chia xa cả sẽ cắm lục thà tìm xa ca nghiên nơi Campuchia bà chạy bắn, cầm phong sạch thắt khăn nông bà rị bót nơi ca bà cút bà chế này sẽ được kết nâng bà chạy cả vị trí, đào chia cả ta bà chôm lơ cầm vạt thôn thiên mà nú, xâm rạp ạ phì vọt sẽ được kết nâng sừng cùng. Lục rõt mần trây có chùm rung đo kỳ sạch thàn sạc xa tiền ớ, bùng rít ca bắn đô mần đá lơ chùm niên cả sẽ cam nâng bà chạy cả vị trí, đào dụ chôn Campuchia nơi cổ rộp cầm rách, đám bây bằng pinh sẽ cái đầy trời ca ca nghe khăn ông sọc, cỡ đôi chia ca thư ca ạ phì vót vi say cả sẽ cam, nâng cả sẽ ưu xa hạ cam rộp bọc Campuchia ở căn tè miên xạ cả đà nụ bốl, đào tẹ tiên đo vi nì dục chiết nâng ổn tà rạ chiết ở bàn tràn thèm tiệt.
Lok Hong Kum Chiang, the Yu Vatias Tan, Pachaika Vichia, Kampung Spoo, Ban Luk Lang Ta, Vatias Tan, Rabahlok, Kampung Padal Ahar of a call, Lutanat Parinat Badrong, Nang Parinat Bad, Dal Sunny Sat, Lur Chum Ning, Dochia Ka, Krup Krong Katsitan, Palata Kam Sat, Ka Krup Krong Palata Kam, Nang Tip Sa, Kapchia Bal Sat, Nang Rokachit, Chivisa, Dom Nam, Palata Kam, Kai Chanai Katsipal, Nang Computer Chit Dam, Knong Kul Bom Nong Luk, Kampusamata Pip, Dal Yu Chun, Kambuchia, Out the tool band to mean Katsi Kam Nang Pachaika Vichia put prakot. Som in Chatha, Pajabani, Kambuchia, Mian Kamlang, Pulakam Sarop, Praman Ching, Pram Bailin Net, Pantaiman Ton Band Sloy Top, Turning Tip Sa Kang Ye Chats Dying, Lurchum Nin with Chiasa, Witswak Kam, Pachaika Vichia, Nang Katsi Kam Nelaite, Dial Mian Tram Tai, Dop Pram P. Piroi Pano, Bath Hip Nang Chum Nin with Chiasas and Kum, Kumin Rahot Dal Pites of Bay Piroi. គណៈកម្មាធិការអន្តរជាតិដើម្បីសម្របសម្រួលកិច្ចគាំពៀនអភិវឌ្ឍរមណីយដ្ឋានប្រវត្តិសាស្ត្រអង្គរនិងបើកកិច្ចប្រជុំបច្ចកទេសលើកទី២៧របស់ខ្លួនផ្ដោតទៅលើចំណុចសំខាន់ៗមួយចំនួនដូចជាតាមដានការអនុវត្តអនុសាសន៍កិច្ចប្រជុំបច្ចកទេសលើកទី២៧អំពីកិច្ចការអភិរក្សជួសជុលនិងការអភិវឌ្ឍប្រកបដោយចីរភាពក្នុងរមណីយដ្ឋានអង្គរនិងរបាយការណ៍សកម្មភាពស្ដីអំពីការងារអភិរក្សផ្សេងៗរីឯព័ត៌មាននេះជូនដោយសេងបារាំ
ហើយកាត់ថា របៀបវិរៈនៃកិច្ចប្រជុំបច្ចេកទេសលើកទី28នេះនឹងផ្ដោតទៅលើចំណុចសំខាន់សំខាន់មួយចំនួនដូចជាតាមដានការអនុវត្តអនុសាសន៍កិច្ចប្រជុំបច្ចេកទេសលើកទី28អំពីកិច្ចការអភិរក្សជួសជុលការអភិវឌ្ឍប្រកបដោយចីរភាពក្នុងរមណីយដ្ឋានអង្គរនិងរបាយការណ៍សកម្មភាពស្ដីពីការងារអភិរក្សផ្សេងៗជាមួយគ្នានេះអង្គប្រជុំក៏នឹងតាមដានសេវាកម្មនៃការលក់សម្បត្តិចូលទស្សនាអង្គរការងារស្រាវជ្រាវអំពីលផលិតលោហៈសម័យបុរាណនិងការសង្ខេបឡើងវិញន
ក្រោយសន្និសីទអន្តរជាតិលើកទី1ស្ដីពីអង្គរនៅទីក្រុងតូក្យូប្រទេសជប៉ុនតាមសំណុំពររបស់គណៈកម្មាធិការបេតិកភណ្ឌពិភពលោកពេលទទួលចុះអង្គរទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកការបង្កើតយន្តការអន្តរជាតិ ICC សម្រាប់អង្គរជាលក្ខខណ្ឌមួយក្នុងចំណោមលក្ខខណ្ឌទាំង5ដែលតម្រូវឲ្យអាជ្ញាធរកម្ពុជាបំពេញក្នុងរយៈពេលបីឆ្នាំគឺឆ្នាំ1966សមាជិកនៃ ICC មានចំនួន 37 ប្រទេស មកពី 5 និងមានអង្គការអន្តរជាទៀតចំនួន 13 ទៀតចូលរួមជាសមាជិកដែរ ICC អង្គររៀបចំកិច្ចប្រជុំរបស់ខ្លួន២ដងក្នុងមួយឆ្នាំជាមួយសមាជិកគឺកិច្ចប្រជុំពេញអង្គនិងម្ដងទៀតគឺកិច្ចប្រជុំបច្ចេកទេសកិច្ចប្រជុំពេញអង្គផ្ដោតទៅលើគោលនយោបាយគ្រប់គ្រងអំពីនីយសមជំនួយថវិកាសុពលភាពនៃគម្រោងថ្មីនិងការប្រកាសពីគម្រោងថ្មីនៅអង្គរចំណែកកិច្ចប្រជុំបច្ចេកទេស តែងតែធ្វើឡើងដើម្បីតាមដានការងារអនុវត្តអនុសាសន៍មុនៗនិងតាមដានរបាយការណ៍របស់ក្រុមជំនាញដែលកំពុងប្រតិបត្តិការលើការងារអភិរក្សជួសជុលក្នុងតំបន់អង្គរទាំងមូលព័ត៌មានជាតិជាចុងក្រោយនេះគឺសភាប្រជាកម្មចង់ឃើញកម្ពុជាផលិតទំនិញនាំចេញច្រើនជាងនាំចូលកម្ពុជារំពឹងថានឹងមានក្រុមហ៊ុនបរទេសមកបណ្ដាក់ទុនវិនិយោគបង្កើតរោងចក្រកែច្នៃផលិតផលកសិកម្មសម្រាប់នាំចេញទៅកាន់ទីផ្សារអន្តរជាតិបន្ទាប់ពីកម្ពុជារៀបចំការត
ជាតិលើកទី1រយៈពេល4ថ្ងៃចាប់ពីថ្ងៃទី25ដល់ទី28ខែមិថុនានៅមជ្ឈមណ្ឌលកោះពេជ្រដែលមានក្រុមហ៊ុនមកពីខេត្តចំនួន30ក្នុងប្រទេសចិនជប៉ុនតៃវ៉ាន់និងវៀតណាមសរុបប្រមាណជាង1000ក្រុមហ៊ុន
លោកហេងជាប្រធានសហព័ន្ធអន្តរជាតិគាំទ្រសហគ្រាសខ្នាតតូចនិងមធ្យមបានបញ្ជាក់នៅក្នុងសន្និសីទកាសែតនាថ្ងៃទី20ខែមិថុនានេះថាការតាំងពីពណ៌ផលិតផលកសិកម្មអន្តរជាតិលើកទី1នេះធ្វើឡើងក្នុងគោលបំណងដើម្បីឲ្យអ្នកវិនិយោគិនដែលភាគច្រើនជាក្រុមហ៊ុនមកពីប្រទេសចិនបានស្គាល់កម្ពុជាថាជាប្រទេសសម្បូរទៅដោយទិន្នផលកសិកម្មដែលជាវត្ថុធាតុដើមនិងកំពុងតែស្វែងរកទីផ្សារសម្រាប់នាំចេញទៅក្រៅប្រទេស លោកបន្ថែមថាការតាំងពីពណ៌នេះក្រុមហ៊ុនដែលភាគច្រើនមកពីប្រទេសចិននិងស្វែងរកក្រុមហ៊ុនដៃគូសហការក្នុងការបណ្ដាក់ទុនវិនិយោគបើកជារោងចក្រដើម្បីកែច្នៃផលិតផលកសិកម្មមួយចំនួនសម្រាប់នាំចេញទៅទីផ្សារអន្តរជាតិ bụng chắc cái này co dương nữ cái này phần lại thư và lại cái này cuối phần cho tranh cho pizza sạc co luôn ថ្មីៗនេះរដ្ឋាភិបាលកម្ពុជានិងចិនបានសម្រេចឯកភាពគ្នាយកប្រទេសកម្ពុជាជាមជ្ឈមណ្ឌលសម្រាប់ការអភិវឌ្ឍលើវិស័យកសិកម្មផ្លូវមួយខ្សែក្រវាត់មួយនៅក្នុងតំបន់អាស៊ានដែលមានសារៈសំខាន់សម្រាប់ភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយរវាងកម្ពុជានិងចិន លោកលឹមហេងអនុប្រធានសភាពាណិជ្ជកម្មកម្ពុជាបានផ្ដល់ក្តីសង្ឃឹមថាក្រោយការដាក់តាំងពិព័រណ៍អន្តរជាតិលើកទី1នេះក្រុមហ៊ុនចិននឹងចាប់ដៃគូជាមួយនឹងក្រុមហ៊ុនកម្ពុជាផលិតទំនិញដើម្បីនាំចេញទៅក្រៅប្រទេសលោកលឹមហេងបន្តថាលោកមិនចង់ឃើញកម្ពុជាទទួលទំនិញពីគេដើម្បីយកមកលក់នៅក្នុងប្រទេសនោះទេព្រោះកម្ពុជាក៏ជាប្រទេសអ្នកផលិតដែរ សម្រាប់គោលដៅយូរអង្វែងនេះកម្ពុជានឹងមានកំណើនសេដ្ឋកិច្ចបន្ថែមពិសេសគឺបានជួយដល់សហគ្រាសធុនតូចនិងមធ្យមផងដែរព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM ព័ត៌មានអន្តរជាតិ ចាប់ប្រិមនស្ដាប់ជាទីមេត្រីងាកចេញពីព័ត៌មានជាតិយើងបន្តមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានអន្តរជាតិវិញម្ដងក្រោយចាក់ចេញពីក្រេខាងជើងត្រឡប់ទៅផ្ទះបានត្រឹមតែ6ថ្ងៃទីបំផុតបរិសុជនិស្សិតជនជាតិអាមេរិកម្នាក់បានទទួលមរណភាពពេលដោះលែងពីក្រេខាងជើងក្រោយជាប់ឃុំជាង15ខែលោកមានបញ្ហាខួរក្បាលធ្ងន់ធ្ងរទៅហើយប៉ុន្តែមូលហេតុបណ្ដាលលោកធ្លាក់ខ្លួនឈឺនៅមិនទាន់ដឹងច្បាស់ព្រោះមានការបក
การปีศาจประดามุนบนโต๊ะปีจวบคุ้มเนื้อตินุ่งออกเจียงดอกปราบไข่บานสลับบัดบองชีวิตนี้ประตามการบัญชีปีกรมครูซาดบอลูกออโตวอมเบียอายุมาพัยปีชนามบานตรลับเตอร์อเมริกเวงการปิดไงตีดับใบมีถนาบานสลับการปิดไงตีดับปรำบุญมีถนาลูกมีนปัญหาสติอารมณ์ระยะเปลมวยชนามออกเฮยกรณีขันจึงมันจะท่าโดยซาสารเทียบปุ๊บเติบทัวร์เอาออโต้จูบสถานภาพแบบนี้ปัญไตกรงวิจิตรบันดัดเวดมลายสถานภาพชุมงือระบบออโต้บานจราจรการเลือกล้างระบบกรณีขันจึงออโต้วอมเบียตระบานกัดโต้ออจูบปนธนิกีดับปรามฉน้ำโดยซาปนปองลุยสละสัญญาโฆษณาในยุบายปีสันทากี้กรณีขันจึงลูกบานทัวร์ดำเนินกรมสันเตอร์กรณีขันจึงเปิดเตยจับคลุนหากาโตอ่อยจบปนตันิกี้กาปิคามินิชนามุนโลกปะปวลดอลคู่กับบ่าวทนทงโง่หายบานจุ่มเจนปีกรีขันจึงเติมมันตีเป็ดในสระกำนัดขนงรอดโอฮโยสหรัฐอเมริกแต่ตอนตันงมูลแฮดบรรดาเหล่าลูกทะเลคลุนชื่อแบบนี้เนื้อแต่มันตอนมีนโปดมินจับกามรณะพิบัติบอลลูกออโตวอมเบียประธานาธิบดีอเมริกลูกโดนัลด์ทรัมป์บานบรรทุกอย่างคลั่งดอตีกรงผิงหยางนึ่งจัดตกกรณีขันจึงชื่อระบบโคเคอร์ลูกทายเรื่องอักระบานกัดล้างกับปนตายอย่างเฮาหน้าก็อาจจะตัวออโตอ่อยหมกเตี้ยจูบจุ่มครูซาวินได้ลูกทรัมป์ประดิษฐ์ยากาพิมันเอาเมียนเรื่องนิกาเลือประชิดจนสลดตรองติดเต้ปลุกกรณีขันจึงชื่อประเทศมันกรุบนิเตรวัตมันกรุบมูลฐานมนุษย์จิตจำนายอปกรบออโต้กับประกรรมหนึ่งกุเรคันจึงได้เหมือนพร้อมชีบาลโกนประหลุกตัวดังเกมีนสถานเพียบทงุนทงเอาหายกระไดเจ
ចាប់ប្រិមមអ្នកស្ដាប់ជាទីគោរពលោកអ្នកនៅតែបន្តតាមដានស្ដាប់កម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុវាយោកម្មវិធីផ្សាយបន្តគឺជានីតិហេតុការណ៍សំខាន់ដែលរៀបចំជូនដោយអ៊ុនសុកឡានិយមពីនិងនយោបាយនៅអ្នកវិភាគយោបែបណាចំពោះទិវាចងចាំដំណើរឆ្ពោះទៅផ្ដួលរំលំរបស់ពលពតនិងនីតិបន្ទាប់គឺជានីតិវិភាគព្រឹត្តិការណ៍អន្តរជាតិដែលរៀបចំជូនដោយពេញភ័យនិយមពីមហាអំណាចអាមេរិកនិងរុស្ស៊ីប្រឈមមុខដាក់គ្នាជ
ល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VAYO FM ហេតុការណ៍សំខាន20មិថុនាឆ្នាំ1977ដល់20មិថុនាឆ្នាំ2017នេះទិវាចងចាំដំណើរឆ្ពោះទៅផ្ដួលរំលំរបបប្រល័យពូជសាសន៍ពលពតមានរយៈពេល40ឆ្នាំហើយនៅក្នុងទិវាដែលគណបកប្រជាជនកម្ពុជាឲ្យដំណ ্লাই ជាប្រវត្តិសាស្ត្រនេះលោកហ៊ុនសែនបានបង្ហោះទាំងវីដេអូនិងខ្លឹមសារបញ្យល់យ៉ាងលម្អិតពីដំណើរតស៊ូរបស់លោកដើម្បីឈានទៅផ្ដួលរំលំរបបដ៏សាហាវយងក្នុងនេះនៅលើគណនី Facebook របស់លោកតែអ្នកនយោបាយនិងអ្នកវិភាគយល់បែបណាចំពោះទិវាចងចាំដំណើរឆ្ពោះទៅផ្ដួលរំលំរបបពលពតចំណែកពេលនេះសំស្ដាប់នីតិហេតុការណ៍សំខាន់ដែលរៀបចំជូនដោយអ៊ុនសុកឡាដូចតទៅលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានចាត់ទុកទិវាចងចាំដំណើរឆ្ពោះទៅផ្ដួលរំលំរបបពលពតជាថ្ងៃប្រវត្តិសាស្ត្រជាថ្ងៃប្រវត្តិសាស្ត្រដោយសារតែមានថ្ងៃ20មិថុនាឆ្នាំ1977ទើបមានចលនាតស៊ូថ្ងៃទី2ធ្នូបង្ការណសេសាមគ្គីសង្គ្រោះជាតិនឹងបង្កើតឲ្យមានការប្រមូលផ្ដុំកម្លាំងដោយមានការសហការពីកងទ័ពវៀតណាមប្រឆាំងនឹងរបបនេះទើបឈានទទួលបានជ័យជំនះនៅថ្ងៃទី7មករាទីវានឹងយើងអាចចាត់ទុកថាជាទីវាប្រវត្តិសាស្ត្រមួយហើយក៏គ្មានថ្ងៃនឹងទេក៏សមាការសកម្មភាពនៃការតស៊ូរបស់អ្នកដឹកនាំយើងក្នុងការបង្កើតអាសេសាមគ្គីសង្គ្រោះជាតិនឹងក៏មិនមានជាបបបន់ដែលកើតឡើងនៅចលនាតស៊ូថ្ងៃ2ធ្នូបានបង្កើតដល់អាសេសាមគ្គីសង្គ្រោះជាតិនឹងដែរបានប្រមូលផ្ដុំកម្លាំងទៅបានសហការជាមួយកងទ័ពវៀតណាមមកបានទទួលបានជ័យជំនះថ្ងៃ7មករាហ្នឹងអាហ្នឹងវាមានបន្តបន្តដូចជាតាពុកម្ដាយនឹងយើងខ្លួនយើងផ្ទាល់ណាចាគឺធ្វើបន្តបុព្វហេតុពីគ្នាហ្នឹងមិនអាចកាត់ផ្ដាច់ពីគ្នាបានទេរឿងនេះមានសារៈសំខាន់ដូចគ្នាដូចគ្នាចម្ពោះទិវាចងចាំដំណើរឆ្ពោះទៅផ្ដួលរំលំរបបប៉ុលពតដែលគណៈបកប្រជាជនកម្ពុជាឲ្យដំឡៃជាប្រវត្តិសាស្ត្រនេះអ្នកស្រីមូសុខហួរតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិវិញហាក់មិនសូវចាប់អារម្មណ៍នោះទេប៉ុន្តែតំណាងរាស្ត្រស្ត្រីរបស់គណៈបកប្រឆាំងរូបនេះបានលើកឡើងដោយបង្ហាញពីការស្អប់ខ្ពើមរបបប្រល័យពូជសាសន៍ប៉ុលពតនិងក៏បានបង្ហាញពីមធ្យោបាយដើម្បីកុំឲ្យរបបនេះកើតឡើងម្ដងទៀតតាមរយៈការលើកស្ទួយសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យចងចាំក៏ប៉ុន្តែកុំឲ្យមានសំភិនចងចាំតែខ្ញុំអរបង្ហាញចងចាំក្នុងនាមយើងជាអ្នកការពារសិទ្ធិសេរីភាពនិងគោលការណ៍លទ្ធិប្រជាធិបតេយ្យនឹងចងចាំចុះពីព្រោះអ្វីដែលបង្កើតឲ្យមានជាគឺដោយសារការអំណាចបច្ចាហើយនឹងរបបមួយដែលមិនគោរពសិទ្ធិមនុស្សអញ្ចឹងអ្វីដែលយើងចង់យើងត្រូវតែបំភ្លេចហើយយើងមិនគួរចងចាំគឺអបិដែលយើងត្រូវតែចងចាំជានិច្ចគឺមានតែលក្ខិកជាតៃនិងសិទ្ធិមនុស្សនឹងការគោរពសិទ្ធិគ្នាទៅវិញទៅមកហើយទេដែលអាចធ្វើឲ្យយើងអាចចាក់ទឹកពីការប្រឡាយពិសាចំណែកអ្នកខ្លំមើលអភិបាលកិច្ចសង្គមលោកច័ន្ទវិបុលយល់ថាវាជារឿងល្អដែលខ្មែរចងចាំការផ្ដួលរំលំរបបប្រល័យពូជសាសន៍ការកាប់សម្លាប់ដល់សហគមន៍ខូខើដើម្បីជៀសវាងកុំឲ្យរបបប្រៃផ្សៃនេះកើតលើប្រជាជនកម្ពុជាជាថ្មីទៀតសូមស្ដាប់ការលើកឡើងបន្ថែមរបស់លោកច័ន្ទវិបុលតែខ្ញុំសូមបញ្ជាក់ជូនថាគ្រាន់តែអ្វីដែលយើងធ្វើការទៅជែកគ្នានោះគឺតកតងទៅនឹងការទៅលើរឿងទឹកទឹកទៀតនយោបាយទឹកទឹកតាឈ្មោះអីនេះទេហើយបានជាជូនថាអ្វីដែលខ្ញុំគ្រប់គ្រងគឺតាបាក់បងនៅរបបអាយុសាសគឺស្ត្រីកាត់កាត់តាមអនុទេសសាសូមជាជូនឯនឹងច្បាស់គឺថាយើងគ្រប់គ្រងនៅតាបាក់បាក់បងឬកាត់ឌូរលំនៅរាល់ជំនឿទាំងឡាយណាកាត់កាត់សម្រាប់នៅរំភៀវតែរំភៀវតាមរបបទឹកនោះអញ្ចឹងគឺថាយើង
ត្រូវតែចូលរួមគ្រប់គ្រងក្នុងដំណាក់កាលទៅតាមគោលនយោបាយរបស់អញ្ចឹងតែចាំជាក់ថាឲ្យថ្ងៃទី20មិថុនា1977 20មិថុនា2017នេះទិវាចងចាំដំណើរឆ្ពោះទៅផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពតមានរយៈពេល40ឆ្នាំហើយនៅក្នុងទិវាចងចាំមួយនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានបង្ហោះទាំងវីដេអូនិងខ្លឹមសារពន្យល់យ៉ាងលម្អិតពីដំណើរឆ្ពោះទៅផ្ដួលរំលំរបបដ៏សាហាវយង់ក្នុងនេះនៅលើគណនី Facebook របស់លោកផងដែរលោកនាយករដ្ឋមន្ត្រីបានរំលឹកថាក្នុងកំឡុងចុងទសវត្សឆ្នាំ1970ប្រជាជនកម្ពុជាទូទាំងប្រទេសកំពុងរងចាំចលនាដឹកនាំខ្លាំងក្លាមួយដ៏ជាក់លាក់ដើម្បីផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពតបើគ្មានក្បាលម៉ាស៊ីនដឹកនាំនិងគ្មានកម្លាំងប្រដាប់អាវុធពិតប្រាកដទេចលនាតស៊ូនានានឹងត្រូវពួកប្រឡាយពូជសាសន៍កំទេចទាំងអស់ដោយគ្មានត្រាប្រណីលោកហ៊ុនសែនបន្តរំលឹកពីដំណើរតស៊ូរបស់លោកនិងសមមិត្ត4នាក់ទៀតគឺនុចថនញឹកហ៊ួនស៊ូគឹមស្រៀងហៅសាញ់និងវ៉ាប៉ៅអៀនក្នុងការប្រថុយជីវិតធ្វើដំណើរចាក់ចេញទៅប្រទេសវៀតណាមដើម្បីស្វែងរកការជួយឧបត្ថម្ភក្នុងការរំដោះជាតិចេញពីរបបប្រឡាយពូជសាសន៍ប៉ុលពតការធ្វើដំណើរស្វែងរកការគាំទ្រពីវៀតណាមត្រូវបានលោកហ៊ុនសែនចែកចេញជា7ចំណុចសំខាន់ៗក្នុងនោះចំណុចចុងក្រោយគឺលោកបានពណ៌នាថាបន្ទាប់ពីបរិភោគអាហារថ្ងៃល្ងាចរួចសមាជិកហ៊ុនសែនត្រូវបានគេបំបីចេញពីអ្នករួមដំណើរទាំង4នាក់ដែលមកជាមួយគ្នាហើយត្រូវបានគេសួរព័ត៌មានសារជាថ្មីដោយសំណួរដេញដោលជាច្រើនទៀតលោកថានោះគឺជាពេលវេលាដែលតានតឹងផិតភ័យជាងពេលណានាទាំងអស់សម្រាប់អ្នកទាំង4ដែលធ្វើដំណើរមកជាមួយដោយគិតថាគេអាចយកសមាមិត្តហ៊ុនសែនទៅសម្លាប់ឬទៅណាក៏មិនដឹងប្រសិនបើមិនឃើញត្រឡប់មកវិញអ្នកទាំង4មានអារម្មណ៍ច្រាស់ច្រាលទាំងអស់កម្លាំងក៏ដូចមិនលក់បក់មិនលះហើយនឹងរងចាំរហូតសមាមិត្តហ៊ុនសែនត្រឡប់មកវិញពេលជាងពាក់កណ្ដាលអាត្រិតឆ្លងចូលថ្ងៃទី22មិថុនាឆ្នាំ1977ដោយសារតែការសាកសួរដេញដោលព័ត៌មានធានាតាមលំដាប់ថ្នាក់ដែលមានពីថ្នាក់ភូមិឃុំរហូតដល់ស្រុកនេះបានធ្វើឲ្យភៀកគីវៀតណាមឃើញច្បាស់នៅឆន្ទៈមោះមុតនិងជំហរដាច់ខាតរបស់សមាមិត្តហ៊ុនសែនក្នុងគោលបំណងដ៏មុតស្រួចគឺឆ្ពោះទៅរកការគៀកោកម្លាំងសម្រាប់រំដោះជាតិមាតុភូមិប្រជាជនពីរបបប្រល័យពូជសាសន៍នាថ្ងៃទី22មិថុនាឆ្នាំ1977សមាមិត្តហ៊ុនសែននិងអ្នករួមដំណើរទាំង4នាក់បានចេញដំណើរទៅខេត្តសុងបៀតាមរថយន្តដឹកអុសវៀតណាមកាន់តែទទួលស្គាល់ថាសមាមិត្តហ៊ុនសែនមានឋានៈខ្ពស់ជាថ្នាក់បញ្ជាការវរសេនាធំហើយមិនមែនជាក្រុមដែលប៉ុលពតបញ្ជូនមកវាឆ្មក់វៀតណាមទេពីទីតាំងថ្មកោះនារាត្រីថ្ងៃទី20ខែមិថុនាឆ្នាំ1977ក៏បានក្លាយជាទិវាមួយដ៏សំខាន់នៃរបបប្រវត្តិសាស្ត្រប្រទេសកម្ពុជាជាពេលវេលាដែលលោកហ៊ុនសែនបានចាប់ផ្ដើមដំណើរឆ្ពោះទៅផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពតប៉ាកូនចង់ធ្វើជាអ្នកអវកាសខ្មែររបងគេមកអោះកូនសម្លាញ់នឹងរឹតតែធ្វើឲ្យប៉ាមានមោទនភាពកាន់តែខ្លាំងទៀតហើយកូនកូនកូនតែមានក្តីស្រមៃខ្ពស់ចំពោះអនាគតរបស់ពួកគេសុវណ្ណភូមិឡៃនៅទីនេះដើម្បីការពារអនាគតកូនលោកអ្នកសូមទូរស័ព្ទទៅលេខ1800212122ដល់អត្តកថ្លៃឬអញ្ជើញទៅកាន់ធនាគារកាណាឌីយ៉ាដើម្បីពិភាក្សាជាមួយទីប្រឹក្សាធនារ៉ាប់រងរបស់យើងក្រុមហ៊ុនធនារ៉ាប់រងអាយុជីវិតសវណ្ណភូមិឡៃនៅទីនេះដើម្បីអ្នកនៅទីនេះដើម្បីកម្ពុជាព្រឹត្តិការណ៍នយោបាយសេដ្ឋកិច្ចនិងសង្គមមានផ្សាយជូនរៀងរាល់ថ្ងៃនៅក្នុងកម្មវិធីព័ត៌មានពេលព្រឹកចាប់ពីម៉ោង6ដល់ម៉ោង7ពេលថ្ងៃចាប់ពីម៉ោង12ដល់ម៉ោង1រសៀលពេលល្ងាចចាប់ពីម៉ោង6ដល់ម៉ោង7យប់វិទ្យុខ្មែរអន្តរជាតិ VAYO FM ព័ត៌មានឈានមុខនាទីវិភាគព្រឹត្តិការណ៍អន្តរជាតិកាលពីថ្ងៃទី18ខែមិថុនាក្រុមចម្រុះអន្តរជាតិដឹកនាំដោយអាមេរិកបានបាញ់ទម្លាក់យន្តហោះចម្បាំងស៊ីរីមួយគ្រឿងក្រុមហេតផលការពារខ្លួនតែស៊ីរីចេញមុខតកោទោសនឹងចាត់អាមេរិកបំពានទាំងកំរោចំណែករុស្ស៊ីជាសម្ព័ន្ធមិត្តស៊ីរីក៏ប្រតិកម្មនឹងបញ្ជាក់ថារវសកម្មភាពក្រុមចម្រុះអន្តរជាតិដឹកនាំដោយអាមេរិកធ្វើឲ្យប្រតិបត្តិការនៅស៊ីរីជាគោលដៅតាមដានសំខាន់បំផុតរបស់រុស្ស៊ីព្រមទាំងប្រកាសផ្អាកការធ្វើទំនាក់ទំនងពិសេសជាមួយអាមេរិកផងដែរតាមព្រោះតែរឿងនេះអាមេរិកនិងរុស្ស៊ីត្រូវកំញាញដាក់គ្នាយ៉ាងណាជាបន្តសូមស្ដាប់សេចក្តីរាយការណ៍ពីស្ដាពីពេញភេងនៅក្នុងនីតិវិភាគព្រឹត្តិការណ៍អន្តរជាតិដូចតទៅអាមេរិកនិងរុស្ស៊ីកំពុងតែលូកដៃក្នុងសង្គ្រាមស៊ីវិលនៅស៊ីរីគោលបំណងគឺជួយបញ្ចប់វិបត្តិរ៉ាំរ៉ៃនិងបណ្ដេញក្រុមសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមប៉ុន្តែប្រតិបត្តិការរបស់មហាអំណាចទាំងពីរធ្វើឡើងដាច់ដោយឡែកពីគ្នា
អាមេរិកមិនបានចាប់ដៃជាមួយរដ្ឋាភិបាលសេរីក្រោមការដឹកនាំរបស់លោកបាសាអាល់អាសាទីអាមេរិកមានការចូលរួមពីសម្ព័ន្ធអន្តរជាតិច្រើនប្រទេសនិងទៅគាំទ្រក្រុមអ្នកប្រយុទ្ធផ្ដាច់ខ្លួនខឺតបំពាក់អាវុធបង្វឹកក្រុមនេះប្រឆាំងក្រុមរដ្ឋអ៊ីស្លាមដណ្ដើមយកទឹកដីមកវិញអាមេរិកមិនពេញចិត្តការដឹកនាំរបស់ប្រធានាធិបតីអាសាទព្រមទាំងធ្លាប់និយាយថាបើលោកអាសាទនៅដឹកនាំសេរីនោះសង្គ្រាមស៊ីវិលនៅសេរីនៅតែមានអាមេរិកទាមទារចង់ឲ្យប្រធានាធិបតីរូបនេះចុះចេញពីតំណែងឲ្យប្រជាជនសេរីបោះឆ្នោតជ្រើសរើសមេដឹកនាំថ្មីដែលគេពេញចិត្តសេរីប្រតិកម្មឆ្លើយតបចោទអាមេរិកលូកដែលកិច្ចការផ្ទៃក្នុងកិច្ចការនយោបាយរដ្ឋាភិបាលសេរីក៏មិនព្រមធ្វើតាមការចង់បានរបស់អាមេរិកដែររីឯរុស្ស៊ីបានចាប់ផ្ដើមបញ្ជូនទ័ពទៅសេរីតាំងពីឆ្នាំ2015នៅពេលក្រុមរដ្ឋអ៊ីស្លាមធ្វើសកម្មភាពកាន់តែខ្លាំងរុស្ស៊ីបានសហការជាមួយរដ្ឋាភិបាលសេរីគោលបំណងដូចគ្នាអាមេរិកគឺកំទេចក្រុមសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមស្វែងរកសន្តិភាពជូនប្រជាជនអាមេរិករុស្ស៊ីធ្វើប្រតិបត្តិការកំទេចសត្រូវរួមប៉ុន្តែក្នុងបេសកកម្មផ្សេងគ្នាហេតុនេះដើម្បីបង្ការការប៉ះទង្គិចដោយចៃដន្យពេលបំពេញបេសកកម្មនោះភាគីទាំងពីរបានឯកភាពបង្កើតការទំនាក់ទំនងពិសេសក្នុងឆ្នាំ2015រាល់ការវាយប្រហារនៅទីតាំងណាមួយទាំងអាមេរិកនិងរុស្ស៊ីត្រូវផ្ដល់ដំណឹងទៅវិញទៅមកទោះជាយ៉ាងនេះក្តីរុស្ស៊ីចាប់ផ្ដើមថ្នាំងថ្នាក់នឹងអាមេរិកព្រោះតែកងកម្លាំងអាមេរិកបាញ់ទម្លាក់យន្តហោះចម្បាំងសេរីមួយគ្រឿងកាលពីថ្ងៃទី18មិថុនាមិនអត់ទេកន្លងមកធ្លាប់មានរឿងរកម្មរកុសជាក់ស្ដែងរុស្ស៊ីបានផ្អាកផែនការនេះម្ដងក្រោយអាមេរិកបាញ់មីស៊ីលលើមូលដ្ឋានទ័ពអាកាសសេរីកាលពីខែមេសាប៉ុន្តែហេតុការណ៍ជាថ្មីគឺការបាញ់ទម្លាក់យន្តហោះសេរីនេះរុស្ស៊ីចាប់ផ្ដើមខឹងនឹងអាមេរិកកាន់តែខ្លាំងហើយនិយាយកាលពីថ្ងៃ19មិថុនាថាក្រុមចម្រុះអន្តរជាតិដឹកនាំដោយអាមេរិកធ្វើសកម្មភាពនៅសេរីជាគោលដៅតាមដានសំខាន់បំផុតរបស់រុស្ស៊ីរុស្ស៊ីនឹងផ្អាកការតាក់ទងពិសេសបង្កើតរួមគ្នាជាមួយអាមេរិកជាលើកទី2ជុំវិញហេតុការណ៍នេះអាមេរិកបកស្រាយថាគ្រាន់ជាការការពារខ្លួនការពារសម្ព័ន្ធមិត្តព្រោះយន្តហោះសេរីទម្លាក់គ្រាប់ក្បែរមូលដ្ឋានទ័ពក្រុមខឺតអាមេរិកមិនចង់បង្កចំនួនជាមួយរដ្ឋាភិបាលសេរីទេផ្ទុយទៅវិញក្រុមសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមទើបជាគោលដៅពិតប្រាកដអាមេរិកចេញមុខអះអាងនឹងចាប់ផ្ដើមការផ្ដោតព័ត៌មានពិសេសជាមួយរុស្ស៊ីឡើងវិញមិនមែនជារឿងងាយឡើយដែលបំពេញហើយបែរមកនិយាយលងលងសម្រាប់សេរីហើយទង្វើអាមេរិកជាការបំពេញយ៉ាងពិតប្រាកដសេរីកំពុងធ្វើប្រតិបត្តិការប្រឆាំងក្រុមរដ្ឋអ៊ីស្លាមប៉ុណ្ណោះតែត្រូវអាមេរិកបំពេញសេរីនឹងចាត់វិធានការសងសឹកអាមេរិករុស្ស៊ីជាសម្ព័ន្ធមិត្តក៏គាំទ្រសេរីដែរព្រមទាំងចោទអាមេរិកមិនគោរពច្បាប់អន្តរជាតិអនុរដ្ឋមន្ត្រីរបស់រុស្ស៊ីបានលើកឡើងថាគេបំពានដល់ច្បាប់អន្តរជាតិប៉ុណ្ណឹងហើយតើមិនមែនជាការឈ្លានពានទេឬការចោទប្រកាន់បានកើតឡើងជាថ្មីរវាងអាមេរិកជាមួយនឹងរុស្ស៊ីជុំវិញវិបត្តិសេរីប៉ុន្តែអ្នកវិភាគមើលឃើញថាទាំងអាមេរិកនិងរុស្ស៊ីពិតជាមិនចង់បង្កជម្លោះវាគ្រាន់ជាការប៉ះទង្គិចគ្នាតិចតួចប៉ុណ្ណោះនិយាយពីកម្លាំងរដ្ឋាភិបាលសេរីនិងក្រុមចម្រុះដឹកនាំដោយអាមេរិកធ្លាប់មានភាពតានតឹងកើតឡើងខ្លាំងនៅតំបន់ភាគខាងជើងនិងភាគខាងកើតប្រទេសមិនមែនជាលើកទី1ឡើយការដែលប្រឈមមុខដាក់គ្នាពិតជាគ្មានផលចំណេញរត់តែមិនអាចយកឈ្នះលើក្រុមសកម្មប្រយុទ្ធបានអាមេរិករុស្ស៊ីនឹងមិនមានបញ្ហាធំដុំជាមួយគ្នាទេប៉ុន្តែអង្គការសហប្រជាជាតិពិតជាព្រួយបារម្ភស្របពេលអ៊ីរ៉ង់បច្ចុប្បន្នបានគាំទ្រដល់របបលោកអាសាទក្រៅពីសេរីអង្គការសហប្រជាជាតិខ្លាចមានហានិភ័យកាន់តែខ្ពស់បង្កគ្រោះថ្នាក់ដល់ជនស៊ីវិលបន្ថែមទៀតខណៈរឿងចាស់មិនទាន់ដោះស្រាយបានសូមបញ្ជាក់ផងដែរថាសង្គ្រាមសេរីបានចាប់ផ្ដើមក្នុងខែមីនាឆ្នាំ2011ហើយខ្លាចជាសង្គ្រាមបង្ហូរឈាមសម្រាប់មនុស្សជាង32ម៉ឺននាក់របួសរាប់ម៉ឺននាក់ជម្លៀសខ្លួនរាប់លាននាក់ទាំងក្នុងនិងក្រៅប្រទេសនៅឆ្នាំ2011រលកនៃការតវ៉ាកើតមានកាន់តែខ្លាំងរហូតទាមទារឲ្យលោកអាសាទចុះចេញពីតំណែងព្រោះតែមិនពេញចិត្តនឹងការដឹកនាំក្រុមតវ៉ាត្រូវបានបង្ក្រាបយ៉ាងហិង្សាទីបំផុតសង្គ្រាមប្រដាប់អាវុធក៏ផ្ទុះឡើងសង្គ្រាមនេះមានពាក់ព័ន្ធច្រើនក្រុមមានសម្ព័ន្ធក្រុមឧទ្ទាមអារ៉ាប់សុនីក្រុមកងកម្លាំងប្រជាធិបតេយ្យសេរីឬក្រុមខឺតក្រុមជីហាតសាឡាហ្វីក្នុងនោះរាប់បញ្ចូលក្រុមអាល់នូស្រាហ្វ្រង់និងក្រុមរដ្ឋអ៊ីស្លាមដែលកំពុងល្បីល្បាញនៅពេលបច្ចុប្បន្នបានប្រយុទ្ធនឹងកងទ័ពរដ្ឋាភិបាលសេរីក្រុមរដ្ឋអ៊ីស្លាមគៀកោបានសមាជិកកាន់តែច្រើនប្រយុទ្ធដណ្ដើមទឹកដីមួយភាគធំក្នុងប្រទេសសេរីធ្វើឲ្យក្រុមឧទាមមួយចំនួនផ្អាកប្រយុទ្ធនឹងកងទ័ពរដ្ឋាភិបាលសេរីងាកទៅប្រយុទ្ធតតាំងនឹងក្រុមរដ្ឋអ៊ីស្លាមវិញជាក់ស្ដែងបច្ចុប្បន្ននេះមានក្រុមខឺតជាដើមកំពុងសហការជាមួយអាមេរិកនិងក្រុមចម្រុះអន្តរជាតិចំនួនជាប់គាំងក្នុងភាពស្មុគស្មាញមិនទាន់រកឃើញច្រកចេញ
ទោះបីមានវត្តមានអាមេរិកនិងរុស្ស៊ីជួយប្រយុទ្ធកំទេចក្រុមរដ្ឋអ៊ីស្លាមឃើញថាគ្រាន់តែថមថយអធិបុលមិនអាចកំចាត់ក្រុមនេះអស់ទីតាំងមួយចំនួនត្រូវដណ្ដើមបានមកវិញប៉ុន្តែក្រុមរដ្ឋអ៊ីស្លាមនៅបន្តធ្វើសកម្មភាពវាយបកជាញឹកញាប់មិនព្រមទម្លាក់អាវុធចុះចាញ់ដាច់ខាតពេលនេះកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុវាយោបានឈានមកដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់របស់បងប្អូនតាំងពីដើមរហូតមកនិងសូមអភ័យទោសរាល់កំហុសឆ្គងដែលបានកើតឡើងដោយអចេតនានៅពេលនេះនាងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរួមនឹងសហការីក្រុមផ្សាយព័ត៌មានរបស់វិទ្យុវាយោទាំងអស់សូមអរគុណនិងសូមជម្រាបលា